បុតល្មើសនេះខ្ញុំដឹងពាក្យបុតល្មើសបាទខ្ញុំដឹងនឹងឲ្យទូទៅសំខាន់ការពារទលេសាបដងទលេធំអៅអាជាអៅអីនេះខ្ញុំមានស្រងបើអីទេខ្ញុំស្រងបើតែប៉ុណ្ណឹង ស្ដាប់ខ្ញុំសិនស្ដាប់ទាំងអស់គ្នាស្ដាប់ខ្ញុំសិន បាទបាទ បងមានបានមើល Facebook ទេបងមិនបានមើលព័ត៌មានគេផ្សាយថាអាញាធរទាំងអស់ហ្នឹងខົບខិតជាមួយបងប្រព្រឹត្តបទល្មើសនេសាទប្រព្រឹត្តបទល្មើសបំផ្លិចបំផ្លាញធនធានជលផលក្រោមអនុសាសន៍របស់សម្ដេចបបរធម្ដីរដ្ឋមន្ត្រីលោកទឹមមានប្រសាសន៍ណាគេថាឲ្យពួកគាត់ទាំងអស់ហ្នឹងក្នុងនាមជាមន្ត្រីអាញាធរនិងជំនាញខណ្ឌជលផលកាប់បំផ្លិចបំផ្លាញឲ្យអស់រាល់បទល្មើសនេសាទបើតោះនេះហើយអ្នកព័ត៌មានផ្សាយគេដឹងផ្សាយថាម៉េចអត់ពួកគាត់ទាំងអស់ហ្នឹងខົບខិតជាមួយនឹងប្រជាពលរដ្ឋបាទប្រព្រឹត្តបទល្មើសនេសាទបំផ្លាញពូជត្រីធម្មជាតិខ្លួនឯង ខ្ញុំ បាទតោះនេះ អាហ្នឹងខ្ញុំទទួលស្គាល់ បាទ គេថាខ្ញុំទទួលត្រីនៅក្នុងមូលដ្ឋានហ្នឹងគ្រប់ខិតតែខ្ញុំសូមបកស្រាយអត់មាន អត់បានគ្រប់ខិតទេ បានគ្រប់ខិតជាមួយ បកស្រាយច្បាស់នៅក្នុងកាមេរ៉ាបាទបកស្រាយច្បាស់ ជាពលរដ្ឋរស់ស៊ីខ្លួនឯង បាទរស់ស៊ីខ្លួនឯងទេតែគេគេផ្សាយគេអត់មានគិតចឹងទេ បាទគ្រឿងញៀនដែរ បាទ គ្រឿងញៀនជួយដូរគ្រឿងញៀនចឹងក៏ខុបខឹងមួយទៀតគាត់ថាអី អញ្ចឹងឥឡូវតាមជំនាញគាត់ប្រាប់អញ្ជើញទៅប្រជុំចោះឲ្យឲ្យបងបងរើទៅតាមអ្វីដែលការលើកឡើងកុំឲ្យគេអនុវត្តវិធានការច្បាប់ច្បាប់គឺជាច្បាប់មិនអនុញ្ញាតលើកលែងទេគាត់ជាកាន់ច្បាប់សួរគាត់ទៅតែខ្ញុំសំណូមពរថាយើងប្រកបរ៉ូស៊ី អាស្រ័យផល បាទអាស្រ័យផលត្រីនេសាទក៏ប៉ុន្មានតែយើងប្រើទៅតាមច្បាប់ជំនាញទុនធានជលផលដែលលោកអនុញ្ញាតថាសំណាញ់កាឡាធំអាស្បៃកាឡាធំអីហ្នឹងយើងត្រូវរកចោះអាហ្នឹងវាត្រូវនឹងច្បាប់តែបើកាឡាល្អិតចេះឥឡូវខ្ញុំខ្ញុំប្រាប់បងវិញអាត្រីទូចអាត្រីទូចអាត្រីកម្រគឺចូលបោះបងងាប់ដល់គ្មានសល់បាទអញ្ចឹងយើងអាណិតអាញាធរផងអាណិតពួកគាត់ឥឡូវជើងទៅប្រជុំចោះបងតាជើងទៅប្រជុំមួយគាត់ចាស់បាទកុំបាទបងជើងទៅប្រជុំបាទបាទអីជើងទៅប្រជុំចោះបងជើងទៅប្រជុំមួយគាត់បាទបាទ។